តើហើយចេះស្មូតតាជួចជក់តើស្មូតរមែស្តាទីកមើលតាជួចជក់នោះអត់ចេះស្មូតទេតែបើមីស្ទ័រជួចជក់បានចេះស្មូតអាមីស្ទ័រជួចជក់ក៏មីស្ទ័រជួចជក់ស្មូតរមែស្តាទីកមើលហើយនិយាយហើយខ្ញុំសុំទោសអានេះគ្រាន់ជាការកំ្លែងឯងអាតើអត់អីមានអ្នកគេប្រកាន់ឯកូនកាលពីយូរយារផ្លោកណាំងមកហើយមានតាមួយឈ្មោះថាមីស្ទ័រជួចជក់ហាអើយជក់អេសតទៀតកូនមីស្ទ័រជួចជក់មានរៀងឡើងស្គមបើប្រៀបថាចនស៊ីណាក៏មិនមែនជាចនស៊ីណាបើថារ៉េមីស្ទ័ររីយ៉ូក៏មិនមែនជារ៉េមីស្ទ័ររីយ៉ូហើយតាជួចជក់មានចនស៊ីណាមានរ៉េមិនអាយមិនសោយល់អាតើអាម៉េចធ្វើស្ដាប់មើលអានេះខ្ញុំស្មូតពីមីស្ទ័រជួចជក់អើស្មូតទៀតមកចឹងពេលនោះមីស្ទ័រជួចជក់អង្គុយចុះអង្គុយឡើងទើបនឹកឃើញថាអូអញមានមាសរបស់អញផ្ញើនៅផ្ទះសម្លាញ់អញជាង80គីឡូមីស្ទ័រជួចជក់ក៏គិតនឹងចិត្តថាអញចង់ទៅផ្ទះសម្លាញ់របស់អញដើម្បីយកមាសនោះយកទៅលក់ទិញផ្ទះវីឡាទិញឡានរុយសេះរង់រវើហាំមើលយកមកជិះលេងមិនបងអង្គយូមីស្ទ័រជួចជក់ក៏ឡើងលើម៉ូតូភ្លឹបភ្នាក់លើសុខប៊ុំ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 កកកកកងមួយសន្ទុះក្រោយមកក៏ដល់ផ្ទះសម្លាញ់របស់មីស្ទ័រជួចជក់ពេលមីស្ទ័រជួចជក់ចុះលើម៉ូតូភ្លឹបហើយក៏ស្រែកថាអេអាសម្លាញ់ How are you today ពេលនោះសម្លាញ់របស់មីស្ទ័រជួចជក់ក៏តបមកវិញថា Hi welcome my friend អេអញនេះស្ដាប់បានយល់សោះមកអាតើវ៉ាម៉ែស្ដាប់ទៀតយល់ពេលនោះមីស្ទ័រជួចជក់ក៏សួរទៅ friend របស់គាត់ថាហេអាសម្លាញ់អញបើនេះគឺអញមកយកមាសរបស់អញដើម្បីទៅទិញវីឡានិងរុចស៊ីយកទៅជីពេលនោះសម្លាញ់របស់មីស្ទ័រជួចជក់ក៏តបមកវិញថាអោណា my friend អើយ I am sorryមាសរបស់ឯងយើងចូលចូលកាស៊ីណូអស់លេងហើយតែសូមសម្លាញ់កំប្រួយយើងមានកូនក្រមុំមួយគឺស្មើនឹងមាសរបស់ឯងពេលនោះមីស្ទ័រជួចជក់ក៏ងាកទៅឃើញនាងអមិត្តធីតាកំពុងតែអង្គុយលាបលេសាច់សខ្ចីនេះធ្វើឲ្យមីស្ទ័រជួចជក់ទប់អារម្មណ៍មិនបានក៏និយាយទៅនាងអមិត្តធីតាថារំដួលក្រចាំងអូនដោះឆ្ងាយក្រំបែងដងបងលងសំរងផោផងព្រំប្រៃអេអញកាន់តែលេងយល់ទៀតអាតែអើយម៉ែស្ដាប់ទៅទៀតយល់ហើយពេលនោះនាងអមិត្តធីតាក៏តបទៅមីស្ទ័រជួចជក់វិញថាអោណាអោតាអើយតែឯងមករងាប់ស្អីពេលនោះមីស្ទ័រជួចជក់ក៏តបទៅនាងអមិត្តធីតាថាអោណាអូនស្រីសូមអូនកុំយំអីបងនឹងថ្នាំ3អូនមិនឲ្យអូនព្រួយឡើយម្ដាយរបស់នាងអមិត្តធីតាក៏តបទៅកូនស្រីថាអោណាណាកូនអើយម៉ែលើកូនឲ្យមីស្ទ័រជួចជក់ហើយពេលនោះនាងអមិត្តធីតាក៏ឆ្លើយតបម្ដាយនាងថាអោណាម៉ែអើយបើម៉ែលើឲ្យខ្ញុំទៅជារ៉េនឬរ៉ូណាល់ដូឬចាស់ស្ទីនប៊ឺមឺក៏កូនព្រមយកដែរប៉ុន្តែនេះមីស្ទ័រជួចជក់
យ៉ាប់ជាងអាចយទៀតណេពេលនោះមីស្ទ័រជជក់ក៏សួរទៅនាងអាមិទ្ធិតាថាអាមិទ្ធិតាណាចៅអើយអូនយំរឿងអ្វីរឿងមួយយន្តហោះហោះបុកភ្នែកគោក្របីដេញវត្តឆ្លើងព្រាត់ដេញទៀមវេចរនាមដេញចិត្តនាងអាមិទ្ធិតាក៏ឆ្លើយតបមកមីស្ទ័រជជក់វិញថាគោក្របីក៏មកដេញវត្តឆ្លើងព្រាត់ក៏មកដេញទៀមវេចរនាមក៏មកដេញចិត្តតែនេះខ្ញុំស្ដាយណាតើស្ដាយលេទំកំងអត់ឡាចម្សិលមិញ35ហៀលអត់ទាន់បានលៀបផងពេលនោះមីស្ទ័រជជក់ក៏លួមលួមទៅនាងអមិទ្ធិតាថាអោណាចៅអើយសូមចៅជប់យំទៅចាំតានាំចៅទៅញ៉ាំមីហិលឬសៃអាំងចូលបាខារ៉ាអូខេជាមួយនឹងតាមិនបងអងយូនាងអមិទ្ធិតាក៏ឡើងលើម៉ូតូផ្លឹបអបចកេះមីស្ទ័រជជក់ហើយក៏ជិះទៅបាត់ទៅឧបត្ថម្ភដោយ Ubet 368ជំរើសក្របតនិងហាងឆេងល្អដែលគេនៅកម្ពុជាជា website ដែលផ្តល់សេវារហ័សនិងទំនុកចិត្តជូនអតិថិជនខ្ពស់បំផុត